ផ្លូវមួយខ្សែប្រវែងប្រមាណ50ម៉ែត្រក្នុងក្រុងសិរីសោភ័ណរងការខូចខាតបង្កការលំបាកដល់ពលរដ្ឋនិងសិស្សានុសិស្សផ្លូវប្រវែងប្រមាណ50ម៉ែត្រត្រូវបានរងការខូចខាតបែកផកជ្រាំត្រង់ចំណុចវិហារអ៊ីស្លាមស្ថិតក្នុងភូមិទឹកថ្លាសង្កាត់ទឹកថ្លាក្រុងសិរីសោភ័ណកំពុងបង្កការលំបាកដល់ប្រជាពលរដ្ឋនិងសិស្សានុសិស្សធ្វើដំណើរទៅមកកាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ2024ប្រជាពលរដ្ឋបានរៀបរាប់ឲ្យដឹងថាផ្លូវមួយខ្សែប្រវែងប្រមាណ50ម៉ែត្ររងការខូចខាតបែកផកជ្រាំធ្វើឲ្យប្រជាពលរដ្ឋនិងសិស្សានុសិស្សជួបការលំបាកទៅមកទៅសិក្សានៅរដូវវស្សាសូមឲ្យអាជ្ញាធរសង្កាត់ទឹកថ្លានិងក្រុងសិរីសោភ័ណជួយដោះស្រាយជូនប្រជាពលរដ្ឋធ្វើយ៉ាងណាឲ្យទៅមកបានស្រួលមិនលំបាកដូចពេលនេះទោះមិនបានកសាងឬត្រូវសម្រួលឲ្យទៅមកបានប្រជាពលរដ្ឋបានបញ្ជាក់ថាផ្លូវមួយកំណត់នេះទៅខូចខាតមុនដែលជួបការលំបាកទៅនៅរដូវវស្សានេះដែលធ្វើឲ្យប្រជាពលរដ្ឋនិងសិស្សទៅមកយ៉ាងយ៉ាប់មែនតែនព្រោះបែកផុកជ្រាំកាលពីអំឡុងខែមុនទៅមកបាននៅពេលមានធ្លាក់ភ្លៀងជោគជាំយ៉ាងណាក៏ដោយក្រោយចៅសង្កាត់ទឹកថ្លាបានដឹកដីភ្នំចាក់ចង្ហុកនៅរដូវភ្លៀងជោគជាំទៅមកកាន់តែលំបាកលោកសេងសុផលអភិបាលក្រុងស្រីសុភ័ណ្ឌបានបញ្ជាក់ថាក្រោយទទួលបានព័ត៌មានហើយលោកចុះទៅពិនិត្យមើលនិងរកដំណោះស្រាយជូនប្រជាពលរដ្ឋមិនឲ្យលំបាកព្រោះកាលពីអាជ្ញាធរសង្កាត់ចាក់ដីនៅរដូវគ្មានភ្លៀងពេលមានភ្លៀងជោគជាំបែកផុកអាចចាក់កំទេចថ្មថែមឬគៀផុកចេញឲ្យដល់គ្រឹះចាស់ដើម្បីឲ្យប្រជាពលរដ្ឋទៅមកជាបណ្ដោះអាសន្នសិនព្រោះផ្លូវនេះកំរងសាងថ្មីដោយចាក់បេតុង Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia